បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូថ្មីមួយទៀតដែលខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការម៉ាញជាប្រភេទកាក់មួយដែលមានឈ្មោះថា DOGECOIN ហើយអញ្ចឹងនេះគឺជាប្រភេទកាក់មួយដែលយើងអាចធ្វើការម៉ាញដោយហ្វ្រីបាទនៅក្នុងបតថ្មីឬក៏ website ថ្មីដែលខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាមួយនេះហើយអញ្ចឹងខ្ញុំគិតថាសម្រាប់បងប្អូនដែលចូលចិត្តធ្វើការសន្សំបាទជាប្រភេទកាក់ផ្សេងៗបងប្អូនអាចធ្វើការសាកល្បងជាមួយនឹងបតថ្មីមួយនេះបាទគ្រាន់តែបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយនឹងបតថ្មីមួយនេះតែប៉ុណ្ណោះនឹងអញ្ចឹងសម្រាប់បងប្អូនដែលថ្មីថ្មីឬក៏បងប្អូនដែលគាត់ចាប់អារម្មណ៍មកពាក់ព័ន្ធទៅលើការរកលុយតាមអនឡាញណាបើសិនជាបងប្អូនទាំងអស់គ្នាបានឃើញវីដេអូរបស់ខ្ញុំហើយហើយបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តក្នុងការរកបងប្អូនអាចធ្វើការសាកល្បងក្នុងការចុះឈ្មោះថ្មីថ្មីតែម្ដងបាទកុំទុកពេលវាឲ្យយូរពេកដោយសារតែការរកលុយតាមអនឡាញគេមិនឲ្យយើងនឹងធ្វើការរកជាមួយនឹង website របស់គេឬក៏ app របស់គេមួយជីវិតទេអញ្ចឹងការរកគឺវាមានដែនកំណត់ក្នុងការផ្ដល់របស់គេមកឲ្យយើងនឹងហើយអញ្ចឹងបងប្អូនអាចតែឃើញភ្លាមបងប្អូនអាចធ្វើការចុះឈ្មោះជាមួយនឹងវាភ្លាមទៅនឹងហើយតោះឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះតែម្ដងបាទតោះឥឡូវមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនពីរបៀបនៃការចុះឈ្មោះសម្រាប់បងប្អូនដែលចូលចិត្តបាទធ្វើការរកលុយតាមអនឡាញឬក៏បងប្អូនដែលចង់បាទដឹងព័ត៌មានផ្សេងផ្សេងសូមបងប្អូនទាំងអស់គ្នាជួយចុចទៅលើប៊ូតុង Subscribe ទៅលើ Channel របស់ខ្ញុំម្នាក់មួយផងបន្ទាប់មកចុចទៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីដែលខ្ញុំនឹងធ្វើការផុសបងប្អូននឹងទទួលបានមុនគេតែម្ដងតោះឥឡូវសម្រាប់បងប្អូនដែលចង់ធ្វើការចុចឈ្មោះឧទាហរណ៍ថាបងប្អូនកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះអញ្ចឹងដើម្បីធ្វើការចុចឈ្មោះបានបងប្អូនក្លែងមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាព្រួញមួយបាញ់ចុះក្រោមអញ្ចឹងយើងចុចកន្លែងហ្នឹងបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញលីងមួយនៅខាងក្រោមនៃវីដេអូនេះអញ្ចឹងបងប្អូនចុចទៅលើលីងហ្នឹងមកហើយបើសិនបងប្អូនចង់ដឹងព័ត៌មានផ្សេងៗជាច្រើនទៀតគ្រាន់តែចុចលើពាក្យថា Red More នេះបងប្អូននឹងឃើញលីងជាច្រើនទៀតដែលមាននៅខាងក្រោមនៃវីដេអូនេះតោះអ្វីដែលសំខាន់គឺបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើលីងរបស់ខ្ញុំដែលខ្ញុំបានដាក់មួយនេះមកតោះយើងចុចលើលីងហ្នឹងបាទឥឡូវបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចទៅលើលីងរបស់ខ្ញុំដែលមាននៅខាងក្រោមនៃវីដេអូនេះហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នេះបាទនេះគឺជាបត Telegram មួយដែលបងប្អូនទាំងអស់គ្នាអាចធ្វើការរកជាប្រភេទកាក់មួយនេះបានហើយហ្នឹងហើយនៅពេលដែលយើងចុចមកយើងឃើញទម្រង់បែបនេះបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា Start នៅខាងក្រោមអញ្ចឹងយើងចុចទៅលើពាក្យថា Start ហ្នឹងមកបន្ទាប់មកយើងនឹងឃើញទម្រង់បែបនេះណាបន្ទាប់ពីយើងចុចទៅលើពាក្យថា Start បាទនៅពេលដែលយើងឃើញទម្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើរូបកាដូនេះបាទដោយសារថាវាជាភាសាចិនអញ្ចឹងហើយយើងមើលមិនដឹងទេអញ្ចឹងហើយបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើរូបកាដូអញ្ចឹងយើងចុចលើរូបកាដូហ្នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចទៅលើរូបកាដូហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងនេះណាត្រូវចុចកន្លែងនេះបាទអក្សរចិននេះចុចលើហ្នឹងមកបាទបន្ទាប់ពីចុចទៅលើអក្សរចិនហ្នឹងហើយយើងនឹងឃើញលីងមួយបាទនេះគឺជាលីងមួយដែលយើងត្រូវធ្វើការភ្ជាប់បាទទៅកាន់ website ផ្ទាល់តែម្ដងអញ្ចឹងយើងមើលឃើញកន្លែងនេះគឺគេដាក់ពាក្យថា open អញ្ចឹងយើងចុចទៅលើពាក្យថា open ហ្នឹងមកបាទនៅពេលដែលយើងចុចទៅលើពាក្យថា open បាទបើសិនជានៅក្នុងទូរស័ព្ទដៃរបស់យើងបាទមាននៅប្រៅ server ច្រើនអញ្ចឹងហើយគឺគេនឹងបង្ហាញឯងថាតើយើងធ្វើការរើសនៅប្រៅ server ណាមួយដើម្បីចូលទៅកាន់ website របស់គេនេះដោយសារតែខ្ញុំមានច្រើនអញ្ចឹងខ្ញុំនឹងធ្វើការរើសមួយហើយបើសិនជាបងប្អូនមានតែមួយគឺយើងចូលទៅកាន់ទម្រង់ website ផ្ទាល់តែម្ដងអញ្ចឹងសម្រាប់ខ្ញុំនៅទៅលើ browser Chrome ត្រូវចុចលើនឹង2ដងមកបាទបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នេះហើយណាយើងនឹងចូលមកកាន់ទម្រង់នេះបន្ទាប់មកបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា Pango to buy យើងចុចទៅលើនឹងមកបាទបន្ទាប់មកទៀតយើងនឹងចូលមកកាន់ទម្រង់នេះមួយទៀតបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវក្លែងមកមើលខាងក្រោមគឺមានពាក្យថា Dashboard អញ្ចឹងយើងចុចលើពាក្យថា Dashboard នៅខាងក្រោមហ្នឹងបាទនៅពេលដែលយើងចុចទៅលើពាក្យថា Dashboard នៅខាងក្រោមនេះហើយយើងនឹងចូលមកកាន់ទម្រង់នេះតែម្ដងនឹងអញ្ចឹងអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើបន្តណាបងប្អូនទាំងអស់គ្នាត្រូវក្លែងមកមើលត្រង់ចំណុចនេះបាទដែលមានពាក្យថា My Miner អញ្ចឹងយើងចុចទៅលើនឹងមកនឹងហើយនៅពេលដែលយើងចុចទៅលើចំណុចនឹងហើយយើងនឹងឃើញទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលយើងធ្វើការម៉ាញជាប្រភេទកាក់ Dogecoin នេះគឺប្រចាំថ្ងៃតែម្ដងក្នុងមួយថ្ងៃគឺយើងរកបានយើងទទួលបាន 0.275អញ្ចឹងសម្រាប់ការដកកាក់នេះត្រឹមតែមួយកាក់ទេគឺយើងនឹងធ្វើការដកចេញបានហើយបាទហើយសម្រាប់ការដកគឺយើងដកចូលទៅកាន់ Wallet Coinbase ឬក៏យើងដកចូលទៅកាន់ Binance អញ្ចឹងបើសិនជាបងប្អូនអស់គ្នាមិនទាន់ចេះធ្វើការបង្កើតទៅលើ Wallet ទាំងអស់ទេបងប្អូនអាចចូលទៅខាងក្រោមនៃវីដេអូរបស់ខ្ញុំដូចគ្នាខ្ញុំនឹងធ្វើការដាក់ link ពីរបៀបនៃការបង្កើត Wallet ទាំងអស់នេះដើម្បីឲ្យបងប្អូនអស់គ្នានឹងបានធ្វើការរកលុយតាមអនឡាញដោយសេរីតែម្ដងដោយមិនចាំបាច់ខ្វល់ថាខ្លាចអត់ Wallet ដើម្បីធ្វើការដាក់ជាប្រភេទកាក់
ឬក៏ជាប្រភេទលុយចូលទេហ្នឹងអញ្ចឹងបងប្អូនគ្នាសម្រាប់ bot នេះឬក៏ website មួយនេះណាมันត្រឹមតែ mine ទេគឺបងប្អូនគ្នាក៏អាចធ្វើការចូល spin ដើម្បីទទួលបានជាប្រភេទកាក់ Dogecoin នេះផងដែរហ្នឹងអញ្ចឹងឥឡូវដើម្បីធ្វើការចូលទៅ spin បានបងប្អូនគ្នាត្រូវចុច like នេះអាចដាក់ support នឹងម្ដងទៀតបាទនៅពេលដែលយើងចូលមកកាន់ dashboard ហើយបងប្អូនគ្នាក៏លើកមកមើលត្រង់ចំណុចនេះបាទគឺគេដាក់ថា lucky spin ណា lucky spin អញ្ចឹងយើងចុចទៅលើត្រង់ចំណុចហ្នឹងបាទនេះគឺជាកន្លែងដែលយើងត្រូវធ្វើការ spin អញ្ចឹងក្នុងមួយថ្ងៃយើងអាចធ្វើការ spin បានចំនួន2ដងដែរខ្ញុំបានធ្វើការ spin រួចហើយខ្ញុំទទួលបាន0ចុចបាទ056អញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាមានសំណាងគឺយើងនឹងទទួលបានជាប្រភេទកាក់នេះគឺច្រើនតែម្ដងណាគឺវាមានរហូតដល់888ដងខ្វាញ់ឯណោះបាទបើសិនជាបងប្អូនអ្នកគ្នាមានសំណាងគឺយើងជួបហើយដើម្បីធ្វើការ spin បានយើងគ្រាន់តែចុចលើពាក្យថា go នេះណាយើងចុចលើពាក្យ go ហ្នឹងទៅគឺវានឹងវិលហើយតែពេលដែលវាឈប់នៅត្រង់ចំណុចណាគឺយើងនឹងទទួលបាននៅពិន្ទុនៅត្រង់ចំណុចនឹងហើយហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាមិនទាន់យល់បាទពីរបៀបនៃការរកលុយឬក៏របៀបនៃការរកកាក់មួយនេះទេបងប្អូនអាចឆាតមកកាន់ខ្ញុំតាមរយៈ Telegram នៅខាងក្រោមនៃវីដេអូនេះខ្ញុំនឹងធ្វើការដាក់ link Telegram របស់ខ្ញុំណាខ្ញុំនឹងធ្វើការបង្ហាញចំណុចបន្ថែមនៅពេលដែលបងប្អូនអ្នកគ្នាមិនយល់តោះឥឡូវខ្ញុំចុចទៅលើ Dashboard ម្ដងទៀតឲ្យបងប្អូនអ្នកគ្នាចង់ទៅណាក៏ដោយយើងគ្រាន់តែចុចទៅលើពាក្យថា Dashboard ណាយើងចុចទៅលើពាក្យថា Dashboard ហ្នឹងមកយើងនឹងចូលមកកាន់ទម្រង់ដើមហើយបងប្អូនអាចចុចទៅលើ Wallet បាទយើងចុចលើ Wallet មកដើម្បីមើលបាទប្រភេទកាក់របស់យើងដែលយើងបានធ្វើការ spin គឺនេះឃើញទេបងប្អូនអ្នកគ្នាគឺយើង spin អញ្ចឹងសម្រាប់ការដកជាប្រភេទកាក់នេះបើសិនជាយើងដកតាម website គឺយើងត្រូវមានបាទចំនួន10កាក់ទើបយើងដកបានប៉ុន្តែបើសិនជាបងប្អូនអ្នកគ្នាចង់ដកបាទនៅក្នុង bot Telegram គឺយើងត្រឹមតែមួយកាក់ទេគឺយើងអាចធ្វើការដកបានហើយបាទហ្នឹងហើយអញ្ចឹងបងប្អូនអ្នកគ្នាខ្ញុំគិតថាការបង្ហាញនេះពីរបៀបនៃការចុចឈ្មោះឬក៏របៀបនៃការម៉ាញដូចជាអត់មានអ្វីច្រើនជាងនេះទៀតទេបាទខ្ញុំគិតថាបងប្អូនប្រហែលជាយល់ហើយយើងគ្រាន់តែចុចលើពាក្យថាបាទម៉ាញម៉ាញនឹងមកយើងចុចទៅលើនឹងមកយើងនឹងចូលទៅកាន់ទម្រង់នៃការម៉ាញរបស់យើងហើយណាហ្នឹងហើយអញ្ចឹងបងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលចូលចិត្តធ្វើការសន្សំកាក់បងប្អូនអាចសាកល្បងជាមួយនឹង bot ថ្មីមួយនេះហើយដូចខ្ញុំបានបញ្ជាក់នៅខាងដើមនៃវីដេអូអញ្ចឹងសម្រាប់ការរកលុយឬក៏របៀបនៃការរកជាប្រភេទកាក់មិនថា app មួយណាឬក៏ website មួយណាទេបាទគឺគេផ្ដល់ឲ្យយើងគឺមានដែនកំណត់ដូចនេះហើយបើសិនជាបងប្អូនអ្នកគ្នាបានឃើញនៅវីដេអូមួយនេះហើយបើសិនជាយើងចង់ធ្វើការសន្សំជាប្រភេទកាក់ទាំងអស់នេះបងប្អូនអាចធ្វើការចុះឈ្មោះភ្លាមៗទៅណាកុំទុកពេលយូរទៅពេលដែលទុកពេលយូរនឹងផុតកំណត់ក្នុងការរកឯងបាទហើយសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយតាមអនឡាញខ្ញុំសូមបញ្ជាក់ផងដែរបាទការរកលុយតាមអនឡាញมันអាចធ្វើឲ្យបងប្អូនងក់គ្នានឹងទទួលបានចំណូលរាប់រយដុល្លារទេក្នុងមួយថ្ងៃបាទអញ្ចឹងទេទាមទារឲ្យបងប្អូនងក់គ្នានឹងត្រូវយល់ផងដែរណាហើយសម្រាប់បងប្អូនខ្លះខ្ញុំឃើញគាត់បានឆាតមកសួរខ្ញុំគាត់រកបានក្នុង2-3ថ្ងៃឯង10,000ដុល្លារឯណោះបាទអញ្ចឹងហើយគឺគាត់មិនអាចធ្វើការដកបានទេបាទគឺគាត់អាចដកបានទេបាទដូចនេះហើយយើងមិនគួរសង្ឃឹមទៅលើ website ឬក៏ app ដែលរកលុយបានច្រើនខ្លាំងពេកទេបាទយើងមិនគួរចាប់អារម្មណ៍ទៅលើវាពេកទេយើងគួរតែសន្សំជាប្រភេទកាក់ដែលយើងរកបានតិចតិចហ្នឹងទៅណាយើងបានប៉ុណ្ណាយើងចូលប៉ុណ្្នឹងទៅយើងកុំខ្វល់ជាមួយនឹង app ដែលរកលុយបានច្រើនហួសដែនកំណត់ហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំធ្វើការបង្ហាញខ្ញុំដូចជាអស់ត្រឹមនេះហើយអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះតែម្ដងហើយបើសិនជាវីដេអូរបៀបនៃការដកលុយបើសិនជាខ្ញុំមានកាក់គ្រប់គ្រាន់ខ្ញុំនឹងធ្វើការបង្ហាញបាទនៅក្នុងវីដេអូក្រោយបន្តទៀតបាទអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ